កាពិខ្មែរយើងចូលស្តុកទៀតហើយណាបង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 ខ្លះហៅថាកាពិដោយសារយើងទម្លាប់ហៅអញ្ចឹងបងបងខ្លះក៏ហៅថាគីអានេះជាផលិតផលខ្មែរយើងបងបងមើលតែសញ្ញាហាឡារបស់កម្ពុជាយើងក៏ដូចជាមានការចុះចោបផចូលស្តុកទៀតហើយណាបងបងអញ្ចឹងបងបងមានតម្រូវការបងបងអាចធ្វើការកម្មង់បានណាបងបងទីតាំងផលិតអីមានច្បាស់នៅលើកេះនឹងតែម្ដងសម្រាប់បងបងដែលគាត់គិតថាជាកាពិផុសថៃជាកាពិដែលកងកាត់ កែវកងកាត់កែវអត់ដូចគ្នាណាបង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 ទៅដល់បងបងឃើញហើយកែវវាអត់ដូចគ្នាទេស្បិតតែវាមានរូបរាងស្រដៀងតែវាអត់ដូចគ្នាទេហើយបើសាច់កាពិវិញណាខុសគ្នា100%តែម្ដងបងបងសាច់កាពិនេះរៀងសជាងគេអត់ប្រើថ្នាំអត់ប្រើពណ៌ទេធម្មជាតិ100%គឺគាត់ឲ្យបុគ្គលិកភ្នាក់ងារខាងក្រុមការងារខាងក្រុមហ៊ុនតែម្ដងដើរទិញពីប្រជាជនកសិករយើងដែលធ្វើកាពិណាចាធ្វើកាពិលក់អញ្ចឹងកាពិនេះគឺកាពិខ្មែរ100%តែម្ដងបងបងមានតម្រូវការអាចធ្វើការកម្មង់បានណាមួយកេះបែបនេះមាន6ដុំមួយដុំមាន6កែវអញ្ចឹងមាន36កែវណាបងបងសម្រាប់បងបងដែលជាវទិញយកទៅពិសាមួយកែវវា4000បងបងមានតម្រូវការអាចធ្វើការកម្មង់បានណាអរគុណច្រើនចូលស្តុកថ្មីទៀតហើយអរគុណ។